តោះបងបងថ្ងៃនេះមកចែកមួយក្បាច់ដៃក្រោយហាត់ដៃក្រោយអញ្ចឹងលេងមួយ band នេះអញ្ចឹង band នេះយើងអាចសេរីទៅអានេះយើងអាចសេរីរៀងឡើងតិចតិចទៅព្រោះឲ្យយើងលុតជង្គង់នៅលើហ្នឹងហើយបន្ទាប់មកអានេះដងនេះយើងអាចសេរីឡើងប្រហែលជានេះដងនេះគាត់ដាក់អឺ zoom មើល zoom អាច zoom ឡើងនេះកើតហ្នឹងនេះគាត់ដាក់នេះ30ដឺក្រេ zoom ទៅ30ដឺក្រេនេះអញ្ចឹងយើងអាចដាក់ប៉ុណ្ណឹងប្រហែលជាប៉ុណ្ណឹងមក30ដឺក្រេអញ្ចឹងក្បាច់ហ្នឹងយើងលេងជាមួយអាហ្នឹងអញ្ចឹងយើងធត់អឺខ្លួនយើងទៅហើយព្យាយាមធ្វើម៉េចតម្លាក់ខ្លួនយើងចោះអស់កុំឲ្យអែននៅសល់ប្រឡោះកន្លែងអឺក្បាលពោះក្រោមយើងនេះធ្វើឲ្យតកៀកយើងឡើងអញ្ចឹងវាធ្វើឲ្យរៀងឈឺចង្កេះដល់ពេលយើងពើងទ្រូងចេះទៀតឈឺចង្កេះយកហ្មងអញ្ចឹងព្យាយាមធ្វើម៉េចអឺអឹបខ្លួនចូលចូលអឺជាមួយ band នេះអស់អញ្ចឹងយើងស្រីខ្លួនយើងធ្វើម៉េចត្រង់មកកុំឲ្យវាឆ្វេងវាស្ដាំដែលលេងទៅធ្វើឲ្យមានបញ្ហាដៃអត់ស្មើគ្នាអីហ្នឹងអញ្ចឹងយើងនេះប៉ុណ្្នឹងហើយអស់ហើយដូចខ្ញុំនិយាយចឹងអឺ basic គឺប្រឹងពោះហើយប្រឹងខផងហើយខ្នងរបស់យើងតម្រង់ធម្មតាឲ្យធ្វើម៉េចឲ្យរៀងត្រង់មកក្បាលមើលក្បាលហើយនឹងអឺឆ្អឹងខ្នងខ្ញុំទៅដែលគេហៅថាខ្នង bend natural អញ្ចឹងបាច់ហ្នឹងយើងលេងហើយបន្ទាប់មកយើងមើលចាប់ដើមមើលខាងមុខវិញតោះមកខាងមុខមកមើលខាងមុខអ្នកដែលមានបញ្ហាស្មាដូចខ្ញុំដូចអីព្យាយាមមើលស្មាមុខយើងនេះមែនតើអញ្ចឹងយើងមើលទៅសេរីធ្វើម៉េចឲ្យស្មើគ្នាហើយបន្ទាប់មកអ្នកដែលមានបញ្ហាស្មាឬក៏អីសេរីស្មើគ្នាហើយយើងគៀបមានន័យគៀបគៀបក្លៀកយើងឲ្យជាប់គៀបក្លៀកយើងជាប់ ដៃក៏ដៃក្តាប់ឲ្យណែនមើលស្មើគ្នាហើយយើងរុញទៅក្រោយមានន័យថាយើងកវត្តអឺ dumbbell ហ្នឹងទៅក្រោយអញ្ចឹងពេលដែលទៅក្រោយធ្វើម៉េចព្យាយាមកុំឲ្យអឺស្មារបស់យើងហ្នឹងមានន័យឡើងមកស្មាឡើងមកតាមចេះអញ្ចឹងណាព្យាយាម control គៀបឲ្យជាប់ចេះអញ្ចឹងយើងយកដុំក្បត់ទៅក្រោយហើយមកវិញចុះ slow ហើយអាចមើលពីចំហៀងកែងកែងយើងគៀបឲ្យជាប់ចឹងមកកែងអត់ឲ្យរើចុះរើឡើងទេអ្នកអឺថ្មីថ្មីធ្វើមិនគៀបឲ្យជាប់គៀបអត់ជាប់លេងអត់សូវចូលទេអញ្ចឹងព្យាយាមមើលមែនតែនតោះពេលទៅក្រោយយើងព្យាយាមអញ្ចឹងទៅបងប្អូនអាចមើលនេះអឺពេលដែលខ្ញុំមានបញ្ហាស្មាអញ្ចឹងលេងទៅវាអត់សូវស្មើគ្នាល្អហើយអញ្ចឹងដល់ប្រយ័ត្នមែនតែនវាអាចដៃមួយខ្ពស់ dumbbell ឆ្វេងខ្ពស់ជាងស្ដាំអញ្ចឹងទៅអញ្ចឹងព្យាយាមធ្វើម៉េចមើលស្មាមើលកែងយើងគៀបឲ្យជាប់អញ្ចឹងមកហើយតបមកយើងរុលទៅក្រោយអញ្ចឹងមកផ្លុំខ្យល់មកវិញ slow 1 2 3 1 2 3ពេលដែលយើងអឺអឺកែងអាដៃរបស់យើង dumbbell យើងមកមុខចេះសាច់ដុំអាដៃក្រោយរបស់យើងនេះមានអារម្មណ៍ថារៀងលាវែងតឹងតឹងលក្ខណៈថាចុះមកចេះយើងរៀងតឹងហើយតបមករៀងមានអារម្មណ៍ថាប្រឹងដៃតិចដៃមុខដល់ពេលយើងទៅក្រោយចេះសាច់ដុំដៃក្រោយយើងប្រឹងចូលរួញសាច់ដុំដៃមុខយើងរៀងលាមានអារម្មណ៍ថាលាដូច stretching វាចឹងលារៀងតឹងចេះអញ្ចឹងចលនាហ្នឹងគឺយើងពេលដែលមកមុខចេះមានអារម្មណ៍ថាដៃមុខរៀងប្រឹងបន្តិចហើយដៃក្រោយយើងនេះគឺ straight ដល់ពេលទៅយើង ក្បត់ទៅក្រោយគឺដៃក្រោយរបស់យើងមានអារម្មណ៍ថាប្រឹងដៃមុខមានអារម្មណ៍ថារៀងតឹងអញ្ចឹងចលនាហ្នឹងវាខុសគ្នាអញ្ចឹងដូចយើងលេងដៃមុខអញ្ចឹងពេលយើងលេងដៃមុខឡើងចេះសាច់ដុំនេះរួញដល់ពេលចុះចេះសាច់ដុំនេះលាអានេះចាប់ដើមរួញបងប្អូនអាចមើលអញ្ចឹងសាច់ដុំពីរហ្នឹងវារៀងវិជ្រះគ្នាអញ្ចឹងបើយើងលេងដៃមុខអញ្ចេះពេលឡើងចេះអានេះរួញអានេះលាដល់ពេលចុះចេះអានេះលាអានេះត្រូវត្រូវរួញវិញអញ្ចឹងពេលដែលយើងលេងទៅយើងឲ្យមានអារម្មណ៍អញ្ចឹងទៅមានន័យថាយើងរៀងប្រើបានចូលហើយមានន័យបើយើងលេងដៃមុខពេលយើងចុះចេះឲ្យមានអារម្មណ៍អាដៃក្រោយនេះរៀងរៀងប្រឹងចេញតម្រងចេះអញ្ចឹងមានន័យដៃមុខយើងរៀងបានប្រឹងហើយអញ្ចឹងដៃក្រោយក៏ដូចគ្នាពេលដែលយើងលេងរុញទៅក្រោយចេះអាសាច់ដុំដៃក្រោយរួញអាដៃមុខនេះរៀងមានអារម្មណ៍ថា straight រៀងតឹងអានឹងមានន័យយើងបានប្រើដៃ ហាត់បានដៃក្រោយហើយហើយអញ្ចឹងអឺពេលដែលមកចេះមានអារម្មណ៍ថាដៃមុខនេះវារៀងរួញដៃក្រោយរៀងលាគេលាអស់ហើយបងប្អូនអាចមើលលាអស់ចេះហ្នឹងដល់ពេលអញ្ចឹងយើងមើលទៅចង់ណាឲ្យតែធ្វើបានអញ្ចឹងហើយព្យាយាមទប់ធ្វើម៉េចស្មានេះបងប្អូនអាចមើលអឺថតពីក្រោយអាចថតពីក្រោយធ្វើចលនាដែលមួយទៀតដែលអាចលេងហ្នឹងទៅវាខុសមានន័យថាពេលខ្លះអ្នកខ្លះលេងទៅនេះគាត់ប្រឹងស្មានេះឡើងចេះបងប្អូនអាចមើលអញ្ចឹងឧទាហរណ៍ខ្ញុំធ្វើអញ្ចេះនេះបងប្អូនអាចមើលចលនាវាអាចប្រើទៅ trap ហើយនឹងស្មាក្រោយម្ដុំដុំនេះនិយាយទៅអញ្ចឹងប្រយ័ត្នមែនតើព្យាយាមគៀបឲ្យជាប់យើងព្យាយាម focus ទៅលើសាច់ដុំដែលយើងត្រូវការហាត់ដូចថាយើងហាត់ដៃក្រោយយើងត្រូវ focus អាហ្នឹងពេលរុញទៅឲ្យមានអារម្មណ៍ថាសាច់ដុំដៃក្រោយនេះវាចូលណែនហើយសាច់ដុំដៃមុខនេះវារៀងតឹងលាចេញអញ្ចឹងយើងធ្វើម៉េច control ឲ្យជាប់បានខ្ញុំប្រាប់ថាឲ្យគៀបក្លៀកទៅបើអ្នកដែលគាត់ control ជាប់គៀបក្លៀកជាប់ហើយយើងលាទៅអញ្ចឹងហើយព្យាយាមធ្វើម៉េចអឺ dumbbell របស់យើងហើយដៃរបស់យើងហ្នឹងឲ្យវាក្នុងបន្ទាត់តែមួយអាចអាចមើលពីមុខថតពីក្រោយក៏បានដែរអត់អីថតពីមុខមកពីមុខក៏បានដែរជួយនេះពីមុខមកលក្ខណៈថាអឺដៃរបស់យើងអានេះឧទាហរណ៍ថាដៃយើងទៅត្រង់ចេះអញ្ចឹងវានៅក្នុងធ្វើម៉េចឲ្យវានៅក្នុងចន្លោះបន្ទាត់តែមួយឯងយើងចង់និយាយថាមានបន្ទាត់អីមួយប្រឡោះអញ្ចឹងគឺយើងនៅក្នុងប្រឡោះហ្នឹងមិនមែនពេលចេញមកអញ្ចេះពេលមកមុខអញ្ចេះពេលពេញមកអញ្ចេះវេចុះវាឡើងអាហ្នឹងវាអត់សូវហាត់បានចូលល្អទេអញ្ចឹងយើងព្យាយាមធ្វើម៉េច control ឲ្យវានៅក្នុងបន្ទាត់មួយត្រែមានទៅវិញទៅមកផ្លូវតែមួយអញ្ចឹងណាយើងអត់មានវេឆ្វេងវេស្ដាំកាច់ចេះឡើងមកចេះអញ្ចឹងអត់យកទេគឺយើងព្យាយាមធ្វើម៉េច lock ឲ្យជាប់មកបើយើង control អត់ជាប់គៀបក្លៀកគៀបក្លៀកឲ្យជាប់ចេះហើយនេះចេះមកហើយ lock ក៏ដែរជាប់កែងមកទប់កែងឲ្យជាប់មកកុំឲ្យពេលមកកែងមកមុខពេលទៅក្រោយកែងមកក្រោយទៅមុខទៅក្រោយកែង lock អត់ជាប់ស្មា lock អត់ជាប់វាងាយនឹងប្រើ trap វាងាយនឹងប្រើអាស្មាក្រោយយើងនេះអញ្ចឹងយើងអត់សូវបានប្រើប្រាស់អញ្ចឹងព្យាយាមធ្វើម៉េចទប់ខ្លួនឲ្យជាប់ឡើងអញ្ចឹងមកហើយបើយើងលេងដៃពីរដូចខ្ញុំនិយាយអញ្ចឹងលេងដៃពីរបងប្អូនធ្វើម៉េចមើលមើលឲ្យមែនតែនមើលពីមុខនេះកុំឲ្យស្មាមួយធ្លាក់ចេះនេះបងប្អូនអាចមើលឃើញខាងខាងស្ដាំរៀងថយក្រោយខាងឆ្វេងរៀងមកមុខខ្ញុំព្យាយាមមើលឲ្យជាប់មើលឲ្យស្មាគ្នាហើយយើងព្យាយាមគៀបឲ្យជាប់អញ្ចឹងសម្រាប់អ្នកដែលមានបញ្ហាស្មាធ្លាក់ស្មាអីសាច់ដុំដៃមិនស្មើគ្នាអីមើលអាហ្នឹងមែនតើយើងធ្វើម៉េចនៅស្មើគ្នាហើយយើងមើលខ្លួនរបស់យើងគឺឲ្យចំកដាត្រង់មួយនេះអានេះអ្នកខ្លះគូតវាចមកឆ្វេងគូតវាចមកស្ដាំអាហ្នឹងហើយជាបញ្ហាអញ្ចឹងយើងធ្វើមើលមើលធ្វើម៉េចខ្លួនយើងឲ្យត្រង់ចំកដាមួយនេះហើយអា band របស់យើងអាមួយនេះក៏យើងស្រែធ្វើម៉េចឲ្យត្រង់ដែរកុំឲ្យវាចចេញឆ្វេងស្ដាំបើដូចបើខ្ញុំនេះមើលទៅដូចរៀងចង់វាចមកបន្តិចដែរនេះអញ្ចឹងយើងមើលតែធ្វើម៉េចឲ្យរៀងត្រង់ហើយខ្លួនរបស់យើងធ្វើម៉េចចន្លោះខ្លួនយើងគឺឲ្យត្រង់ចំករានេះដែរហើយយើងព្យាយាមមើលទៅមើលធ្វើម៉េចស្មាស្វែងស្ដាំនឹងស្មាគ្នាអត់កុំឲ្យមួយទៀបចុះចេះអញ្ចឹងយើងមើលឲ្យស្មាគ្នាមកហើយគៀបបើយើង control កែងយើងអត់ជាប់ហើយស្មាយើងអត់ជាប់យើងគៀបចឹងមក lock ជាប់ចឹងមកបងប្អូនមើលពេលដែលខ្ញុំ lock ប៉ុណ្ណឹងហើយពេលដែលដាំបែទៅក្រោយចេះក៏អត់សូវស្មើគ្នាដែរដោយសារយើងមានបញ្ហាស្មាអញ្ចឹងវាពិបាកអញ្ចឹងអញ្ចឹងយើងមើលនេះហើយពេលយើងលើកទៅបងប្អូនអាចមើលនេះចន្លោះនេះចន្លោះអឺអឺអឺចន្លោះយើងដៃយើងនេះនេះប្រឡោះនេះមើលឆ្វេងស្ដាំឧទាហរណ៍នេះខ្ញុំឧទាហរណ៍ឲ្យមើលពេលមកក្រោយចេះបងប្អូនមើលទៅនេះមើលប្រឡោះឃើញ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 ដៃខាងនេះវារៀងនៅក្រោមនេះអញ្ចឹងដល់ប៉ុណ្ណេះបានវាប្រហាក់ប្រហែលគ្នាហើយបងប្អូនអាចមើលទៅតាប្រហែសនេះស្មាខ្ញុំអានេះធ្លាក់ហ្មងអាខាងឆ្វេងនេះវាមានបញ្ហាដល់ពេលអញ្ចឹងដល់យើងហាត់យើងប្រយ័ត្នយើងមើល control មែនតែនតែពេលខ្លះហាត់ភ្លេចខ្លួនតែធ្លាក់មកដៃដល់ពេលអានេះធ្លាក់ឃើញខុសគ្នាឃើញទំហំខុសគ្នាអញ្ចឹងយើងមើលព្យាយាមមើលនេះទំហំប្រឡោះនេះប្រឡោះពីនេះមកកែងយើងនេះប៉ុន្មានចាខាងនេះឲ្យវាប៉ុណ្្នឹងដែរមក control វាស្មើគ្នាដៃកម្ពស់វាប្រហែលគ្នាកុំឲ្យមួយមុខមួយក្រោយចាព្យាយាមមើលមែនតើ ចឹងហ៎នេះ។